Trà sốt đấy,ថ្ងៃនេះខ្ញុំបង្រៀនពីវិធីធ្វើម៉ាស់បិទមុខបាត់ធម្មជាតិដែលជួយកាត់បន្ថយខ្លាញ់នៅលើស្បែកមុខរបស់យើងជាពិសេសនោះបំបត្តិស្នាមញិចមុនបំបត្តិមុនតូចមុនធំហើយនិងមុនក្បាលខ្មៅអញ្ចឹងណាចាហើយម្យ៉ាងវិញទៀតក៏ជួយបំបត្តិជាំនិងអាចរុយផងដែរនិងជួយបន្តឹងស្បែកមុខរបស់យើងចាឥឡូវមកមើលពីគ្រឿងផ្សំនិងរបៀបលាយដែលគ្រាន់តែយើងមានគ្រឿងផ្សំ3មុខទេហើយនេះគ្រឿងផ្សំទី1ចាប់ពងមាន់មួយគ្រាប់ហើយពងមាន់នេះគឺយើងយកតែផ្នែកពកក្រហមទេទី2យើងមានក្រូចឆ្មាយកមួយចំណិតមកល្មមចឹងមកធំល្មមចាហើយទី3យើងមានម្សៅកាហ្វេមួយស្លាបព្រាបាយចានិយាយទៅយើងគ្រាន់តែលាយ3មុខនេះកូរបញ្ចូលគ្នាឲ្យសព្វល្អចាឥឡូវខ្ញុំកូរវាសព្វហើយរបៀបលាបនៅលើស្បែកមុខលាងស្បែកមុខឲ្យស្អាតហើយចាំយកម៉ាស់ដែលធ្វើហើយនឹងយកមកបិទនៅលើស្បែកមុខរបស់យើងចាដោយគ្រាន់តែយើងលាបឲ្យសព្វរួចហើយទុក30នាទីវារាងស្ងួតទៅយើងអាចលាងវាចេញបានចាលាងចេញជាមួយនឹងហ្វូមទៅហើយម៉ាស់នេះបងប្អូនអាចធ្វើវាបិទនៅលើស្បែកមុខមួយសប្តាហ៍ត្រឹមតែ2ដងទេចាគ្រាន់តែបិទលើកដំបូងក៏ទទួលបានស្បែកមុខភ្លឺនិងតឹងដែរចាកុំភ្លេចធ្វើវិធីនេះយកមកបិទមុខទាំងអស់គ្នាអរគុណសម្រាប់ការមើលវីដេអូរបស់ខ្ញុំបើពេញចិត្តសូមជួយ like និង share Subscribe ហើយចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀត